ជាបន្តមកទៀតយើងត្រូវធ្វើការរៀបបញ្ចូលក្បាលកុលាស់ម្ដងលាបប្រេងនៅក្នុងប្រហោងរបស់សប៉ាប់បន្ទាប់មកដាក់បញ្ចូលចិញ្ចៀនសម្រាប់ត្រប់រសឿបន្ទាប់មកទៀតដាក់ហ្វឺរបស់សប៉ាប់ចូលញើសឲ្យបានតឹងហើយត្រង់ផងធ្វើរបៀបនេះទាំងសងខាងលាបប្រេងទៅនឹងដងសប៉ាប់ការញើសបញ្ចូលគួរតែញើសថ្នមហើយមូលផងចំពោះរសឿយើងត្រូវយកផ្នែកដែលរង្វើមកខាងលើនេះគឺជាចានសម្រាប់ត្រួតរសឿព្រមជាមួយនឹងកញ្ចក់សេះចំនួន2បន្ទាប់មកយកឧបករណ៍សង្កត់យកមកដាក់ហើយការសង្កត់គឺមិនគួរសង្កត់ចូលទៅជ្រៅពេកដែរដែលអាចធ្វើឲ្យរសឿលាឬក៏យឺតបានប្រសិនបើយើងគ្មានឧបករណ៍បែបនេះទេយើងអាចប្រើសអសធីជំនួយក៏បានធ្វើរបៀបនេះទាំងសងខាងលាបប្រេងទៅនឹងខ្នើយរបស់សប៉ាប់ដាក់បញ្ចូលខ្នើយសប៉ាប់លាបប្រេងទៅនឹងជើងទីឬក៏គេហៅថាជើងចាប់ដាក់បញ្ចូលចូលអាក់បន្ទាប់មកដាក់រងសម្រាប់ទប់អាក់នឹងខ្នើយដោយយកអក្សរអោចេញមកខាងក្រៅដាក់បញ្ចូលខ្ចៅគួរតែរត់ឲ្យណែនឲ្យហើយក៏បានជៀសវាងការភ្លេចរៀបបញ្ចូលនេះគឺជាគេហៅថាតួសម្រាប់បន្ថយកម្លាំងសង្កត់តឹងឲ្យហើយទៅឥឡូវរៀបបញ្ចូលចាប់ខ្ចៅលេខ8ចំនួន2គ្រាប់រត់ឲ្យតឹងដៃបន្ទាប់មកទៀតដាក់ចិញ្ចៀនពឿលឿងគេហៅថាចិញ្ចៀនស្ពឿននៅផ្នែកខាងក្រោមខាងស្ដាំដៃហើយការរឹតបញ្ចូលក៏ដូចគ្នាមិនគួររឹតឲ្យតឹងមហៀងទេគឺត្រូវរឹតម្ដងបន្តិចដោយខ្វែងរហូតដល់ខ្ចៅតឹងបន្ទាប់មករឹតសន្លប់ខ្ចៅចំនួន2គ្រាប់លេខ8នេះ ប
តង់របស់ piston ដែលជាតង់អក្សរ T បន្ទាប់មកដាក់បញ្ចូលថាសកាមត្រង់នេះចំពោះខ្នើយគឺយើងត្រូវយកខ្នើយផ្នែកដែលធូរគឺខ្នើយមាន2តង់ដែរគឺតង់តឹងមួយខាងនិងធូរមួយខាងដូច្នេះយើងត្រូវយកតង់ដែលធូរបន្ទាប់មកដាក់បញ្ចូលទនលកម្មរឹតឲ្យតឹងរួចហើយធ្វើការដកឧបករណ៍ពិសេសដាក់កស៊ូនិងដាក់ខ្ចៅរឹតបញ្ចូលនេះគឺជាការតាំងស្តាប់គឺប្រមាណជា 0.05 បន្ទាប់ពីតាំងហើយធ្វើការមូលម្ដងទៀតដើម្បីបញ្ជាក់គឺយើងអាចដកបានបែបនេះគឺអូខេបន្ទាប់មកទៀតបិទគម្របស្បាប់បិទគម្របសម្រាប់មើលតង់ពីស្តង់រួចហើយបិទគម្របរបស់ថាសកាមដាក់ប៊ូស៊ីចូលដាក់ទូបូចូលទូបូនេះគឺជាខ្យល់សម្រាប់ជំនួយម៉ាស៊ីនបាទទាំងអស់នេះគឺជាការរៀបបញ្ចូលក្បាលកន្លះចប់ហើយសូមអរគុណសូមជួយចុចពាក្យ Subscribe ឬចុចពាក្យថា Like ផង